បាទខ្ញុំបាទសូមជម្រាបសួរដល់បងប្អូនអ្នកស្ដាប់ជាទីមេត្រីហើយសូមជម្រាបសួរដល់បងប្អូនកម្មកកម្មការនីទាំងអស់ជាទីគោរពរាប់អានហើយសូមគោរពដល់បងប្អូនដែលជាកម្មកសំណង់ក៏ដូចជាកម្មកលោកអត់ជាទីគោរពរាប់អានពីចម្ងាយបាទថ្ងៃនេះផងដែរខ្ញុំបាទទូធាមានកិត្តិយសដែរបានអញ្ជើញលោកស្រីតាំងពីយូរគឺលោកស្រីសៅរីហើយនិងលោកស្រីខ្ញុំសូមបាទលោកស្រីទាំងពីរហ្នឹងគឺជាអ្នកដែលធ្វើការងារតាម Lawet ហើយយើងអាចហៅបានថាកម្មកោស្ត្រីអ្នកធ្វើការងារតាម Lawet អញ្ចឹងណាចាសូមហៅអញ្ចឹងបានទេអ្នកមីងបាទបាទហើយដោយសារយើងធ្វើការអញ្ចឹងមែនណាចាចាបាទហើយថ្ងៃនេះផងដែរយើងនឹងជជែកវិភាគសាស្រីអំពីបញ្ហាប្រឈមស្ត្រីដែលជាកម្មកោ Lawetនៅតាមបណ្ដាលោកអត់ផ្សេងនៅក្នុងប្រទេសជាតិកម្ពុជាប៉ុន្តែថ្ងៃនេះយើងនឹងជជែកតែនៅក្នុងតំបន់មួយចំនួនដែលអ្នកមីងទាំងពីរនឹងបានធ្វើនៅប្រទេសហ្នឹងនៅប្រទេសអញ្ចាញទាំងពីរនៅម្ដងបាទនៅប្រទេសអញ្ចាញទាំងពីរនៅប្រទេសអញ្ចាញទាំងពីរនេះបាទមូលហេតុដែលយើងលើកពីបញ្ហានេះឡើងគឺដោយសារក្នុងកំឡុងពេលនៃការងារគឺអ្នកស្រីទាំងពីរហ្នឹងគាត់តែតែជួបឧបសគ្គផ្សេងៗទាក់ទងជាមួយនឹងការងារធ្វើការងារខួរកម្លាំងការងារប្រឈមផ្សេងៗការងារទាក់ទងជាមួយនឹងប្រាក់ឈ្នួលការងារទាក់ទងជាមួយនឹងលក្ខខណ្ឌការងារមួយចំនួនបាទជម្រាបសួរអ្នកមីងសៅរីបាទបាទជាថ្មីម្ដងទៀតអ្នកមីងអាចរៀបរាប់អំពីបញ្ហាប្រឈមនិងស្ថានភាពបច្ចុប្បន្នបាទទេនៅក្នុងកន្លងពេលនៃការងាររបស់អ្នកមីងចាបាទលោកបាទសូមជួយបាទកាលពីមុននោះខ្ញុំនៅលោទី1នោះគឺខ្ញុំលំបាកវេទនាបំផុតដោយសារតែតកែប្រើអត់មានលក្ខខណ្ឌទី1ឲ្យខ្ញុំលើកអត្តដាក់ឡាន2:04ព្រឹកដល់4:00ល្ងាច2ឡានគឺខ្ញុំធ្វើបាន4:00ព្រឹកដល់11:00ខ្ញុំពេញ1ឡានពេល12:00ដល់4:00ខ្ញុំពេញ1ឡានទៀតខ្ញុំត្រូវសម្រាកតែគាត់ថាអត់មានពេលពលាសម្រាប់ទេគាត់ឲ្យខ្ញុំធ្វើបន្តទៅទៀតលើកដាក់ម្លានទៀតដល់1:00ខ្ញុំសម្រាប់1:00ពេញខ្ញុំសម្រាប់សម្រាប់បាន2:00-3:00គាត់ហៅខ្ញុំលើកអត់ទៀតអញ្ចឹងបញ្ហានេះគាត់គៀបសង្កត់ទៅកម្លាំងខ្ញុំខ្លាំងពេកកម្លាំងពលកម្មរបស់នេះបាទហើយសូមឆ្លាស់អ្នកមីងទៅសិនហើយសូមងាកមកខាងអ្នកមីងសឹមបាទអ្នកមីងអាចរៀបរាប់តទៅជាមួយបញ្ហាដែលអ្នកមីងកំពុងតែកើតឡើងបាទនៅក្នុង Lawet ណាកាលថា Lawet បាទសូមគ្រប់ជួយបាទតើបញ្ហាអីខ្លះកើតឡើងជាមួយអ្នកមីងចាពេលខ្ញុំនៅក្នុងគាត់ស្អប់ដៃខ្ញុំ6ខែអត់ឲ្យខ្ញុំធ្វើការអីទេកូនចៅខ្ញុំជេរប្រចោគាត់ជេរប្រចោរហូតកូនកំពុងជេរបាទតើអាចតើអាចបញ្ជាក់ថា Lawet ណាបាទនេះអ្នកមីងនៅខាងការកោបាទហើយមានអីទៀតទេអ្នកមីងកាលពីនោះគាត់ទៅយកខ្ញុំចាប់ខ្ញុំម្ដងសួរថាខ្ញុំនឹងអត់ធ្វើការវិញគាត់ថាអញ្ចឹងវិញគាត់ឲ្យយើងធ្វើគាត់ថាយើងអត់ធ្វើបាទហើយអត់6ខែហ្នឹងអត់ប្រាក់ខែឬក៏អត់បាយអ្នកមីងអត់បាយអត់ឲ្យធ្វើអត់ឲ្យធ្វើចាអត់ឲ្យធ្វើហ្មងអញ្ចឹងចាំមិនឃ្លានស្លាប់ហើយអ្នកចាកោចចៅចេះឲ្យស្ទេវិញបងប្អូនចេះទៅឲ្យខ្ញុំម្ដងតដល់ចាបាទហើយមានបញ្ហាអីក្រៅពីនឹងទៀតទេដូចតែផ្ទងជាមួយការងារលើសម៉ោងដែលជួយចាលើសម៉ោងកូនខ្ញុំធ្វើលើសម៉ោងរហូតចឹងចាម៉ោង6ដល់ម៉ោង1ជុំអញ្ចឹងចាបើថាលើសពេញនេះជាប្រចាំទៅយកទៅបាទជាប្រចាំអីខ្លះទៅឬថាលើសម៉ោងឬក៏គាត់ធ្វើការងារយឺតឬក៏គាត់ថា
ធ្វើថាជើងយឺតយឺតចាធ្វើយឺតអត់អត់បានគ្រប់តម្រូវការចាចាបាទអឺអ្នកមីងចុះតើតើជាមួយនឹងបញ្ហាផ្សេងៗដូចជាសុខសុខភាពរបស់កម្មករឡោអត់ណាឬឡោអត់តើមានរបបសសទេបាទអត់មានលោកគ្រូអត់មានអត់តាន់មានទាំងអស់បាទចូលប្រាក់ខែមួយថ្ងៃដល់ប្រាក់ថ្ងៃមួយថ្ងៃគេឲ្យប្រហែលជាមីងធ្វើការក្នុងមួយថ្ងៃបាន 15,000 20,000 ប៉ុណ្ណឹងបាទអស់ថ្លៃអាហ្នឹងអស់ថ្លៃទេណាបាទមានករណីអីបន្ថែមពីលើទៀតទេឬក៏មានអត់ប៉ាវអីឥឡូវមានអត់ប៉ាវអីមិនទេអត់មានអត់ដែលមានអត់មានប្រាក់ឧបត្ថម្ភលើចិត្តអត់មានប្រាក់ឧបត្ថម្ភអញ្ចឹងមួយថ្ងៃ15,000ចាបាទចុះអ្នកមីងខាងសឹមអ្នកមីងសឹមវិញបានប្រហែលដែរមួយថ្ងៃក្នុងមួយថ្ងៃក៏ធ្លាប់ដុំបាទខ្ញុំមកដុំបាទជួយបានជើទៅបាន20,000ទៅបាទ15,000ដូចគ្នាអញ្ចឹងដែរអញ្ចឹងអត់មានលើសពី20,000ទេណាចាអត់លើសបាទចុះបញ្ហាជីវភាពអីរស់នៅអីមានបញ្ហាជួបប្រទេសអីទេតើតើជាមួយនឹងកម្ចីឲ្យខ្ញុំសិនផ្លាប់ខ្ចីគេទៅណាមែនខ្ចីខ្ចីគេបាទអាចរៀបរាប់ទៅចាខ្ចីគេហ្នឹងគេទារកា5,000យកកា6,000ដល់ពេលខ្ញុំបានខាងលោកគ្រូឆ្លើយគាត់ជួយអត់បានអស់កាឯងបានមកនៅដូរមកនៅខាងពេទ្យចាញ់វិញបាទខាងពេទ្យចាញ់ហ្នឹងគេស្រួលលក្ខខណ្ឌការងារគេមានកម្រិតគេអត់មានទាំងអស់អត់អត់មានទេណាចាអត់មានចុះតើតើជាមួយនឹងថ្ងៃបុណ្យជាថ្ងៃសម្រាប់ថ្ងៃសៅរ៍អាទិត្យមានទេអត់អត់ទាំងអស់អត់ទាំងអស់ចាបាទអញ្ចឹងមកអាទិត្យ7ថ្ងៃនោះគឺការ7ថ្ងៃបាទហើយម៉ោងចាប់ពីម៉ោងប្រហែលដល់ម៉ោងប្រហែលដល់ម៉ោង6ដល់ម៉ោងបន្តចាប់ពីម៉ោង6ដល់ម៉ោង6ព្រឹកចាបាទ6ព្រឹកដល់ម៉ោង11 11ពេលម៉ោង1កន្លះដល់ម៉ោង4កន្លះបាទហើយមានថែមម៉ោងខ្លះទៀតទេថែមថែមតាមម៉ោងថែមមួយម៉ោងកន្លះទៀតបាទប៉ុន្តែរាប់ដុំរាប់ដុំចាអានឹងអាចរៀបរាប់ពីបានថារាប់ដុំគេរាប់យ៉ាងម៉េចហើយរាប់មួយដុំ12,500លុយប៉ុន្តែថែមម៉ោងបាន5,000អត់មួយដុំ2,500កមួយដុំ5,000ពី2,500កខ្មែរមិនមែន200លុយខ្មែរទេបងអញ្ចឹង2,000 2,500ក2,500កហ្នឹង10,000ដុំស្មើនឹង25,000លុយយើងទេបាទចាមកថែមកបាន15,000បាន15,000លុយបាទអញ្ចឹងខ្ញុំអត់ទាន់យល់ពីបញ្ហាហ្នឹងឥឡូវរៀបអត់ហ្នឹងគេរៀបជាដាក់នៅក្នុងឡូឬក៏រើសដាក់ឡានចាំពីបញ្ចេញពីម៉ាស៊ីនស្វ័យប្រវត្តិមកចាចេញពីម៉ាស៊ីនស្វ័យប្រវត្តិមកយើងនឹងនៅចាំចាប់ពីខ្សែពៀនពីខ្សែពៀនហ្នឹងមកដាក់អត់ទេហើយអូយកទៅហាលទៀតចាអូយកទៅហាលទៀតអញ្ចឹងក្នុងម្ដងគេគិតឲ្យ2,500កធ្វើក្នុងម៉ានេះហ្នឹង3នាក់ក្នុងមួយក្រុមមាន3នាក់ក្រុមហ្នឹងម៉ែកូនឪចាអញ្ចឹងក្នុង3នាក់ហ្នឹងក្នុងមួយថ្ងៃធ្វើ3នាក់ហ្នឹងបានចំណូលតែ25,000ទេបាទអត់មានបានម្នាក់25,000ណាលោកគ្រូអញ្ចឹងបានន័យថាទាំង3ហ្នឹងតែបានតែ25,000ទេចាបានតែ25,000ទេបាទតិចក្នុង3នាក់ហ្នឹងវាបាន10,000ដុំបានតែ25,000លុយទេបាទចាអញ្ចឹងដល់ពេលបានតិចអញ្ចឹងតើអ្នកមិញជួបបញ្ហាអីខ្លះដែរនៅក្នុងគ្រួសារដល់ពេលបានតិចអញ្ចឹងទៅក្នុងជីវភាពគ្រួសារក៏ហូបវាអត់បានឆ្ងាញ់ដូចគេមានលុយហូបផិតផោយតិចតួចចិត្តនាំកូនហូបអញ្ចឹងទៅតែមិនសូវជាទៅចិត្តប្រមាណព្រោះយើងទៀតហើយណាមួយគេប្រើយើងក្នុងលក្ខណៈថាយើងជំពាក់បំណុលគេយើងមិនហ៊ានតវ៉ានឹងគេទេបាទចា
ហើយដាក់មិញវិញតើមានកាលៃជំពាក់គេដែរទេនៅជំពាក់បាទហើយជំពាក់ហ្នឹងហើយដល់គេឲ្យធ្វើការហូតចឹងទៅចាចាហើយសុំសុំបញ្ជាក់ដល់មិញមួយទៀតដែរមិញថាគេប្រអត់ប្រាក់ខែហ្នឹង6ខែអត់ទាំងបាយទៀតចឹងណាចាតើដល់ពេលដែលអ្នកមិញចេញពីធ្វើចង់ចេញពីកន្លែងការងារហ្នឹងអ្នកមិញថាខាងតកែហ្នឹងគេចង់យកប្រាក់ការទៀតចឹងណាអ្នកមិញឲ្យបញ្ជាក់បន្តិចបានទេថាហាត់អីបានតែគេធ្វើអញ្ចឹងអ្នកមិញចង់បានទេតើវាសមរម្យទេដែលធ្វើដាក់លើមិញអញ្ចឹងចាគេចង់បាន1000ទៅទៀតអញ្ចឹងចាតើសមរម្យអត់ដែលធ្វើអញ្ចឹងចាគាត់ធ្វើនឹងគាត់ធ្វើថាគាត់ដឹងមិនគាត់គាត់ថាគាត់យកការព្រោះយើងចិត្តហើយអ្នកមិញមានខ្ញុំអត់ឲ្យការផងមានអារម្មណ៍ថាវាជាការរំលោភសិទ្ធិអ្នកមិញទៅឬមិនចាអរគុណអ្នកមិញងាកមកខាងមិញសាវរីម្ដងតែមិញបញ្ហាប្រឈមជាច្រើននៅក្នុងឡតហ្នឹងបើតាមដឹងស្ត្រីនៅក្នុងហ្នឹងក៏មានច្រើនដែរមិនអញ្ចឹងណាចាមានអ្នកខ្លះក៏មានតិចពោះហ្នឹងទៅហ្នឹងហើយអ្នកខ្លះក៏ក្មេងក្រុមអាយុហ្នឹងទៅចាប៉ុន្តែតាមជាបទពិសោធន៍របស់អ្នកមិញតើអ្នកមិញធ្លាប់ឃើញករណីឧទាហរណ៍ថាស្ត្រីដែលធ្វើការងារនៅក្នុងមានតិចពោះឬអីក៏ធ្វើការងារឲ្យដូចគេដែរឯងទេឬក៏មានការបំពេញពីសម្រាប់តកែផ្សេងៗនៅក្នុងកន្លែងខ្ញុំធ្វើការងារហ្នឹងដូចជាកុមារក្រោមពីអាយុ18ចុះមកធ្វើដែរតែគេគាត់ឲ្យអុសអត់អូអីហាឬអត់ឲ្យទៅចិនម៉ាស៊ីនទេតែចំពោះស្ត្រីដែលមានទីពោះហ្នឹងគាត់ធ្វើការធម្មតាគេអត់បង្ខំទេធ្វើការធម្មតារលុយរកបានធម្មតាខ្លួនឯងតែចំណូលវាតិចដល់ពេលគាត់ត្រូវការគ្រប់ខែសម្រាលលុយកាក់តកែអត់ជួយទេតែគាត់ឲ្យខ្ចីបាទចាឲ្យខ្ចីដោយគ្មានគិតការប្រាក់ទេចាការប្រាក់ទេគាត់ឲ្យខ្ចីប៉ុន្តែអត្ថប្រយោជន៍គេមិនឲ្យទេឲ្យមានសិទ្ធិខ្ចីចាមានសិទ្ធិខ្ចីបាទមានតែប៉ុណ្ណឹងចុះមានកុមារដែលធ្វើការងារហ្នឹងមានបញ្ហាប្រឈមទាក់ទងជាមួយនឹងដាច់ដូចជើងទេការក្លោបក្លោបមានក្លោបមកពីមុនមកមាននៅលោចាស់នោះមានតែដល់ពេលខ្ញុំមកនៅលោថ្មីនឹងអត់មានតកែគាត់រៀបចំត្រឹមត្រូវរបស់គាត់បាទចាតកែខ្ញុំទៅតកតងជាមួយនឹងប្រាក់ឈ្នួលវិញតើអ្នកមិញគួរតែស្នើដល់តកែនឹងរៀបរាប់ថាវិបាកយ៉ាងណាខ្លះដើម្បីឲ្យប្រាក់ឈ្នួលរបស់អ្នកមិញនឹងមានការកម្រិតប្រាក់ឈ្នួលបបរមាណាឲ្យសមរម្យជាមួយនឹងកម្លាំងនៃការធ្វើឲ្យទទួលបានទាំងតកែនិងទទួលបានទាំងយោចិត្តគឺដែលជាកម្មកោតែមិញអ្នកមិញកាន់តែមុនសឹងទៅបានទេបាទចាខ្ញុំចង់ឲ្យបានពាក់គោលបានឡើងថ្លៃហើយឲ្យមានបានសោសោអីមកមកឈឺស្កាត់អីពីអស់លុយចាយើងអត់លុយយើងទៅឈឺទៅខ្ចីគេទៀតហើយបាទតែចង់រំពើសុំប៉ុណ្ណឹងបាទហើយអ្នកមិញចង់បានប្រមាណដែរប្រាក់ខែពីឥឡូវ15,000មកចាចង់បានត្រឹម30,000ចុះត្រឹម30,000ចុះចាចឹងហ៎ចាបាទចង់ដាក់មិញវិញតើធ្វើយ៉ាងម៉េចដើម្បីឲ្យវាសមរម្យហើយមើលទៅវាសមនឹងគេហៅថាអបបរមាណាវាអាចថាមួយថ្ងៃយើងធ្វើការយើងទៅយើងអាចរកបានពីថ្ងៃទៅ3ថ្ងៃអញ្ចឹងណាបាទកុំថាមួយថ្ងៃរកបានតែមួយថ្ងៃអញ្ចឹងណាហើយមួយថ្ងៃចាយអគុំទៀតអញ្ចឹងណាតើដាក់មិញមានកម្រិតយ៉ាងណាដើម្បីស្នើដល់តកែឬជារដ្ឋាភិបាលដើម្បីឲ្យគិតគូរពីកម្មកល់ឲ្យបាទខ្ញុំមានតែចង់ស្រង់ពោថាឲ្យរដ្ឋាភិបាលហ្នឹងជួយសម្រួលដល់ថៅកែហ្នឹងឲ្យឡើងជាប្រាក់
ចំណូលនឹងឲ្យបានខ្ពស់ជាងនឹងបន្តិចមកដើម្បីឲ្យជីវភាពកម្មករនឹងបានសុខស្រួលហូបស្រួលឈឺស្កាត់អីមើលបានស្រួលអញ្ចឹងណាលោកបាទបាទចាខ្ញុំចង់ចឹងសំណូមពរប៉ុណ្ណឹងបាទចាឲ្យចង់បានថាឲ្យរដ្ឋាភិបាលជួយហើយនឹងតកែជួយឲ្យមានបានសសសនឹងសម្រាប់បសសបសសនឹងសម្រាប់ថាពេលឈឺស្កាត់អីទៅសម្រាប់ពេលអត់អស់លុយអីចឹងណាបងបាទចាំចាំជាក្រៅប៉ុណ្ណឹងមានចង់បានអីផ្សេងទៀតទេចង់បានស្អីស្អីអត់អត់មានទេណាបើសិនបានប៉ុណ្ណឹងគ្រប់គ្រាន់ណាមិញមិនចឹងបាទចង់បានជួយប៉ុណ្ណឹងគឺនិយាយមិញនិយាយពីជីវភាពខាងណាមិញប៉ុន្តែខាងណាមិញសិមវិញតើតើនៅជាមួយជីវភាពប្រចាំថ្ងៃទៅជួបប្រទេសអីខ្លះណាហើយប្រាក់ខែតិចចឹងចាគូប្រាក់ខែតិចហូបអត់គ្រាន់ទៅខ្ចីគេទៀតខ្ចីគេរហូតមកចាខ្ចីគេទៀតបាទដល់ពេលឥឡូវតើអ្នកមិញចម្រាក់គេប្រមាណដែរខ្ញុំ6,000ណាចាអូតែអញ្ចឹងនៅក្នុងគ្រួសារអ្នកមិញក៏ធ្វើការងារខាងឡអីទាំងអស់ចាធ្វើទាំងអស់ទាំងប្តីទាំងកូនទាំងអ្នកមិញណាស្របទាំងប្រមាណអ្នកអ្នកមិញខ្ញុំ5នាក់បាទ5នាក់ណាចុះអ្នកមិញសាវរីតើតើជាមួយនឹងកម្មករជាមួយកម្មករធ្វើការឡអីមានប្រមាណណានៅក្នុងការដ្ឋាននោះគ្រួសារប្រមាណគ្រួសារលោកគ្រូបាទវា30គ្រួសារអញ្ចឹងបើគិតជាចំនួនមនុស្សប្រហែលជាប្រមាណគឺជាចំនួនមនុស្សច្រើនណាស់100អ្នកដែរ200អ្នកទៀតព្រោះអីផ្ទះវាមាន5 6អញ្ចឹងអញ្ចឹងបើថាមកគេធ្វើជាលក្ខណៈគ្រួសារតើគេជួលជាលក្ខណៈគ្រួសារចាបាទឧទាហរណ៍ដូចថាគ្រួសារខ្ញុំអញ្ចឹងមកគ្រួសារខ្ញុំត្រូវដឹកអស់ឲ្យគេអ្នកដឹកឡ3អ្នកហ្នឹងគ្រួសារខ្ញុំគ្រួសារបាទចា3អ្នកហ្នឹងហើយគេច្រើនគាត់ជពាក់បំណុលតកែដោយអ្នកមិញឬក៏យ៉ាងណាជាពាក់ទាំងអស់នេះទាំងអស់គ្នាទាំង30គ្រួសារចាជាពាក់ទាំងអស់តែគាត់ថាខ្លះទៅចាប់ពី1,500ឡើងទៅបាទដល់ដូចខ្ញុំអញ្ចឹងទៅណាបាទអត់មានអ្នកណាថាអត់ជាពាក់គឺជាពាក់ទាំងអស់ជាពាក់ទាំងអស់ហ្មងចាបាទហើយតិចនឹងច្រើនចាតិចហើយនឹងច្រើនវាទាំងអស់គ្នាបាទទៅពួកគាត់ទាំងអស់គាត់បានចូលរួមជាមួយនឹងសហជីពជាមួយនឹងកម្មករសំណង់ទេគាត់ទាំងអស់គ្នានឹងគាត់អត់តាន់បានមកខាងនោះទេគាត់តែខ្ញុំចុះបាទចុះសបសាយចាសបសាយនឹងបង្កើតសហជីពមួយហើយនិយាយថាបង្កើតជាសហជីពសមាគមមួយតែមិនតាន់បានទេណាលោកគ្រូណាគេចាពួកខ្ញុំទឹកថ្មីជាងគេចាទឹកបើទៅទឹកបែបនេះក៏បានចូលរួមដើម្បីជួយបើខាងសហជីពនឹងអាចជួយទាក់ទងជាមួយការបដិសិទ្ធិអីជួយផ្សេងការងារអញ្ចឹងណាជួយដល់ដីសិទ្ធិអីអ្នកមិញវិញខាងឡអិតអ្នកមិញណាតើអ្នកទៅធ្វើការនឹងប្រហែលគ្រួសារដែរប្រហែលជា30 40 50 40ជាងខាងមកច្រើន40គូសាជាងចាហើយ40គូសាជាងបើគិតជាមនុស្សប្រហែល100នាក់ទៅ300នាក់ជាង300នាក់ជាងចាអញ្ចឹងពួកគាត់សុទ្ធតែអ្នកជពាក់លុយជពាក់ទាំងអស់ជពាក់ទាំងអស់គ្នាចាអូច្រើនតែអញ្ចឹងពួកគាត់នឹងមានបញ្ហាប្រឈមដូចមីងទាំងអស់ចាសរុបទៅប្រហែលជាទាំងអ្នកមីងខាងនេះ200ជាងខាងនេះ300ជាងអញ្ចឹង500ជាងបាទបាទអញ្ចឹងសុទ្ធតែអ្នកដែលជពាក់ធនាគារជពាក់បំណុលអានឹងយើងអត់គិតថាតនីគីមីក្រូហ្វៃណែនទេប៉ុន្តែជពាក់តកែហ្នឹងវាចង់បី500ជាងអ្នកបាទចាបាទហ្នឹងតែត្រឹមតឡ2ហ្នឹងទេតែនៅឡច្រើនណាស់នៅឡបងខ្ញុំវិញទៀតឡបងខ្ញុំ70គ្រួសារជពាក់ទាំងអស់បាទអញ្ចឹងតែមិញអាចរៀបរាប់ពីឡទាំងអស់បាទនឹងម្ដងនោះប្រហែលឡទាំងអស់ច្រើនណាស់លោកខ្ញុំអត់តាន់បានយូរនឹងមិញអាចស្មានសិនអាចទៅដល់10ឡបាទ10ឡចាអ
ចឹងសរុបមកវិញថាស្ថានភាពដែលបងប្អូនដែលជាកម្មករល្អឥតហ្នឹងណាទាំងស្ត្រីទាំងបុរសហ្នឹងគឺជាពាក់ភាគច្រើនគឺជាពាក់បំណុលតកាយទាំងអស់ចាចាភាគច្រើនចាភាគច្រើនគឺជាពាក់អាហ្នឹងច្បាស់ណាស់តែមិញណាចាច្បាស់ហ្មងគឺជាពាក់ច្រើនបាទអាហ្នឹងជារឿងមួយដែលដែលគួរឲ្យស្លុតចិត្តដែរនៅពេលដែលលើទាំងអស់ហ្នឹងហើយភាគច្រើនធ្វើការបែបជាគ្រូសាស្ត្រគ្រូសាស្ត្រទៀតអញ្ចឹងណាវាមិនមែនជាលក្ខណៈឯកជនទេវាជាបន្ទប់នៃគ្រូសាស្ត្រដូចតែមិញកណេះ10គ្រូសាស្ត្រជាងទៅអឺ40គ្រូសាស្ត្រជាងកណេះ30គ្រូសាស្ត្រជាងអញ្ចឹងវាជាបន្ទប់នៃមនុស្សបងប្អូនហើយបញ្ហាប្រឈមវាជាតែការឡើងជារៀងរហូតទៅបាទអញ្ចឹងទេអឺសូមអរគុណអ្នកមិញទាំងពីរដែលចំណាយពេលវេលាដ៏មានតម្លៃសម្រាប់ការចែកចាយព័ត៌មានហ្នឹងហើយពីព្រោះថាបញ្ហានេះគឺជាបញ្ហារបស់អ្នកទាំងអស់គ្នាហ្នឹងហើយដែលជាបងប្អូនកម្មករល្អឥតទាំងស្ត្រីទាំងបុរសទាំងតាមម្ដាយគ្រូសាស្ត្រហើយបើសិនជាបងប្អូនទាំងអស់គ្នាបានស្ដាប់ឬហើយអាចជួយសៀព័ត៌មាននេះដល់បងប្អូនដែលជាកម្មករល្អឥតផងនៅខាងឱកាសកោងក៏ដូចជានៅប្រេងអញ្ចាញបាទជាការពិតណាស់ហើយបងប្អូនដូចអ្នកមីងសាវរីក៏ដូចជាអ្នកមីងឈឹមស៊ីមបានលើកឡើងមកថាកម្មករល្អឥតនោះគឺវាច្រើនជាពាក្យបំណុលតកែដោយសារតែជាពាក្យបំណុលទាំងគ្រួសារហើយអញ្ចឹងហើយបានពួកគាត់មិនអាចនឹងមានសិទ្ធិចេញមកខាងក្រៅរោងការងារធ្វើណាដែលសំរុំជាមួយនឹងដើម្បីបង្កើនលទ្ធភាពគ្រួសាររបស់គាត់ដើម្បីគេចផុតអំពីបន្ទាត់នៃក្រីក្រអញ្ចឹងហើយបើសិនជាបងប្អូនទាំងអស់គ្នាបានស្ដាប់បានលឺហើយដឹងពលមានទាំងហើយអាចជួយផ្សាយបន្តហើយស្នើដល់រដ្ឋាភិបាលហើយពួកគាត់ក៏អំបញ្ញមិញក៏បានស្នើដល់រដ្ឋាភិបាលដូចជាតកែផងដែរសូមស្នើដល់ពួកអ្នកទាំងអស់គ្នាហ្នឹងដើម្បីឲ្យមានប្រាក់អបបរមាហើយរដ្ឋាភិបាលគួរតែកំណត់ប្រាក់ឈ្នួលអបបរមាដល់កម្មករល្អឥតផងដែរដោយសារកម្មករល្អឥតហ្នឹងសពថ្ងៃដោយនិមិញក៏បានលើកបញ្ញមិញថាបានប្រាក់ថ្ងៃចន្លោះតែ 15,000 រៀលហើយធ្វើការច្រើនម៉ោងហើយលើកម្លាំងទៀតផងដែរហើយមួយទៀតបើសិនជាធ្វើអត់បានគ្រប់គ្រាន់ទេតកែនឹងរឿងចឹងទៅជាបញ្ហាប្រឈមរបស់បងប្អូនខ្មែរទាំងអស់គ្នាហើយជាការពិតណាស់បើសិនជាប្រជាពលរដ្ឋខ្មែរយើងមានបញ្ហាប្រឈមចឹងហើយអ្នកដែលទទួលខុសត្រូវនឹងក៏គួរទៅគិតពិចារណាផងដែរជាពិសេសគឺខាងវិស័យក្រសួងការងារផ្សេងដូចជារាជរដ្ឋាភិបាលដែលមានការងារពាក់ព័ន្ធជាមួយនឹងផ្នែកហ្នឹងគួរទៅចុះធ្វើអធិការកិច្ចស្នើដល់តកែនានាដើម្បីឲ្យពិនិត្យប្រាក់ឈ្នួលរបស់ពួកគាត់ឡើងវិញហើយជាពិសេសផងដែរគឺសម្រួលដល់អត្រាការប្រាក់នៃការខ្ចីរបស់បងប្អូនកម្មករទាំងអស់ដែលធ្វើការទទួលបានវាហាក់បីដូចជាផៅទីសកលទីសកលរបស់តកែខ្លោអត់អញ្ចឹងណាតែមិញចា៎វាជារឿងពិតមួយដែលជាស្ដែងដែលយើងមិនអាចនឹងការដំឡើងយើងអត់អាចដឹងទេប៉ុន្តែដល់ពេលអ្នកមិញបានលើកពីបញ្ហានេះឡើងឃើញថាបញ្ហានេះគឺប្រឈមច្រើនរាប់រយគ្រួសារនៅតំបន់ប្រេងចាយនិងតំបន់កាកៅអញ្ចឹងទេសូមស្នើដល់រដ្ឋាភិបាលក៏ដូចជាអ្នកពាក់ព័ន្ធទាំងអស់មេត្តាជួយសម្រួលដល់ពួកគាត់ផងហើយបើសិនជាបងប្អូនបានស្ដាប់បានឮព័ត៌មាននេះហើយជួយផ្សាយបន្តទាក់ទងជាមួយបញ្ហាទាំងអស់នេះដើម្បីធ្វើយ៉ាងណាឲ្យបងប្អូនដែលជាកម្មករល្អឥតទាំងស្ត្រីទាំងបុរសនោះក៏អាចមានប្រាក់ចំណូលបបរមាហើយអាចរស់នៅបានមានជីវភាពរស់នៅសមរម្យដោយបងប្អូនដោយអ្នកទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលាបាទ